រឿងអីដែលណាប់ដឹងប៉ូលីសចោលណាស់នាងមេលេខសាគេដឹងរៀបដឹងលេខខ្លាយខ្លាយផង មិនមែនទេការរបស់ក្មេងតូចនេះគឺមានលុយ2000ពាន់លាន បង2000លានអីហើយជម្រាបថាអីក្មេងនេះមានលុយ2000លានពីណាមកទៅ អ្នកគ្រប់គ្រងកាត់ក្មេងតូចនេះគឺពិតជាមាន2000ពាន់លាន នេះទេ2000លានមានន័យថាយ៉ាងដូចមិនដេច អេអូនតូចអូនតូចអាណាបានមករបស់ឯងបងស្រីស្អាតក្នុងផ្ទះខ្ញុំខ្វះដូចខ្ញុំអត់ដាក់លុយប្រចាំថ្ងៃកាត់មួយនេះដូចមិនមែនកាត់ធនាគាររបស់ខាងយើងទេអាអូដកប្រាក់ឲ្យប៉ាម៉ាក់ឯងឥឡូវនេះមនុស្សកម្រងជួច្រើនណាស់ចាប់បងនាំឯងទៅកន្លែងទទួលអតិថិជនណាអរគុណបងស្រីដកលុយរួចតែរក្សាទុកឲ្យបានល្អដែលខានតែធ្វើឲ្យជ្រុះបានលុយច្រើនណាស់សូមបងជួយរៀបចំបានដឹកជញ្ជូនលុយឲ្យខ្ញុំអូនគួរឲ្យស្រឡាញ់មែនតោះទៅ01 02 03 04 05 06 07 08 2000លានក្មេងតូចលុយទាំងនេះអាចបានមកពីណាទៅអញ្ចឹងរំខានបងស្រីជួយដកឲ្យខ្ញុំតិចមកណាទឹកលុយច្រើនទាំងនេះទោះបីជាប្រមូលលុយអ្នកមានទ្រព្យសម្បត្តិទាំងអស់បូកចូលគ្នាក៏លុយមិនគ្រប់ដែរមានអីដែរទេមានអីមានអីកើតឡើង ចាំបាត់នេះចាំបាត់នេះ រឿងនេះអ្នកគ្រប់គ្រងឆាប់បាក់លុយខ្ញុំភ្លាមមក រឿងអីដែលណាប់ដឹងប៉ូលីសចោលណាស់នាងមេលេខសាគេដឹងរៀបដឹងលេខខ្លាយខ្លាយផង មិនមែនទេការរបស់ក្មេងតូចនេះគឺមានលុយ2000ពាន់លាន បង2000លានអីហើយជម្រាបថាអីក្មេងនេះមានលុយ2000លានពីណាមកទៅ អ្នកគ្រប់គ្រងកាត់ក្មេងតូចនេះគឺពិតជាមាន2000ពាន់លា នេះ ន ទេ2000លានមានន័យថាយ៉ាងដូចមិនដេចបើដកលុយនឹងចេញធនាគារទូទាំងពិភពលោកនឹងធ្លាក់លានខាតសម្បីតែវអើជាតិក៏ដួលលំដែរហើយវិបត្តិហិរញ្ញវត្ថុទូទាំងពិភពលោកនឹងទូឡើង ទៅលោកបញ្ជាលោកមកខ្លួនឯងទៅ រី10រយពាន់ រំខានលោកជួយដកលុយឲ្យខ្ញុំបន្តិចមក តានេះស្រាច់អធិរាជបែនទៀតលើគេនិយាយថាទូទាំងពិភពលោកមានតែកាតមួយនឹងទេដែលអាចរក្សាលុយទូទាំងពិភពលោកបានអាចបោះកាតនេះឲ្យបានមកពីណាអាចឆាប់ប្រាប់យើងមកមើល វាគឺជារបស់ខ្ញុំនឹងហើយ មិនអាចទេមិនទុយម្នាក់មិនអាចមានលុយច្រើនដល់ថ្នាក់ហ្នឹងទៅលីសយនេះនឹងទាំងអស់គ្នាដឹងទេថាខាត់មកកម្លាំងប៉ូលីសប៉ុណ្ណាទៅសូមត្រាបមហាសេអកម្មបំផុតដែលត្រូវគេសង្ស័យថាបានបង្កឲ្យមានវិបត្តិផ្នែកហិរញ្ញវត្ថុ17ឆ្នាំមុនបានបង្ហាញខ្លួនហើយទាំងអស់គ្នាទៅកាត់ធនាគារមួយជើពីរធនាគារមួយជើពីរទីកន្លែងហើយតាដល់គ្នាសូមទៅកាន់ធនាគារមួយជើពីរជាបន្ទាន់ឆាប់ដល់គេក្រុមដាក់មិនពិតជាអ្នកមានទីគេមែនទេប្រាជ្ញទីវិបត្តិហិរញ្ញវត្ថុកាលឡើងជាង10ឆ្នាំមុនមិននេះទៅតែមានអាយុប្រហែលឆ្នាំទេហើយចុះមិននេះមានអត្តសញ្ញាណអ្វីអបកត់ទេ ជាតិមុនខ្ញុំ Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ គឺជាម្ចាស់នៃពិភពលោករបស់របរទាំងអស់ទ្រព្យសម្បត្តិទំនាក់ទំនងភាពលុយឆៃនិងភាពលើសគេមានតែខ្ញុំទេដែលជាអ្នកមានជាងគេលើលោក ពេលនេះឯការរបស់យើងបានសម្រេចហើយអស្ចារ្យអស្ចារ្យអស្ចារ្យ ឆាប់យកលុយមកឲ្យខ្ញុំម៉ាក់ខ្ញុំប្រចាំខ្ញុំនៅផ្ទះណោះបងធំបងថ្លៃហេតុអីពួកបងមកដល់ទីនេះ អូស្រីប្រហែលឆ្នាំនេះពួកយើងរស់នៅអត់មានកន្លែងច្បាស់លាស់ទេពេលនេះផ្ទះឯងគួរតែដល់ពេលឲ្យយើងវិញហើយណា បងធំបងចង់បានន័យថាម៉េចនេះជាផ្ទះរបស់គ្រួសារលីបើមិនបងថ្លៃផ្ទះទេឆាប់ចេញទៅបងថ្លៃសៀវប៉ាជាគាត់របស់ខ្ញុំនៅឆាំងឈានគាត់ជាមនុស្សនៅក្នុងគ្រួសារលីដែរប្រុសរបស់ឯងនៅខាងក្រៅជាបំរុលគេច្រើនណាស់ធ្វើឲ្យយើងនេះខ្វះគេវេទនាណាស់ដោយសារការសោកបំរុលនេះខ្ញុំនិងកូនរបស់ខ្ញុំមិនដែលមានថ្ងៃណាល្អទេបងជាបងប្អូនបង្កើតឆាំងឈានពួកបងមិនធ្លាប់ជួយខ្ញុំបន្តិចទេប្រសិនបើថ្ងៃនេះដណ្ដើមយកផ្ទះនេះទៅខ្ញុំបានអីនៅទៅឯងនិយាយស្រួលមួយបន្តិចផ្ទះនេះជាឈ្មោះរបស់ឯងមែនទេការពិតវាជារបស់គ្រួសារលីជាផ្ទះរបស់ខ្ញុំនៅសៀវប៉ាពួកយើងដាច់ខាតមិនអាចរកចេញទេឯងទីក្រុងរបស់យើងមានករណីសង្ស័យគឺមានចោទប្រកាន់ធនាគារដែលកើតឡើងនៅធនាគារវត្តជាងពីងបងថ្លៃបងមើលមើលឲ្យលឿនឡើងនោះ សំទោសតែណាប់ដល់ប៉ូលីសក្មេងនេះមើលទៅដូចជាធ្លាប់ជួបនៅកន្លែងណា នេះជាសៀវប៉ាកូនរបស់នាងនឹងហើយម៉ោងនេះជាម៉ោងសិក្សាមិនគិតទៅសាលាអីទេរត់ទៅធនាគារធ្វើជាចោលប្លន់អីឆ្លងកាត់ការប្រឹងប្រែងរបស់ខ្ញុំទីបំផុតថតបានហើយឆាប់ឆាប់ដំបងបំផុតឆាប់ចុះលើមកឲ្យខ្ញុំមកអូនស្រីនេះជាអ្វីដែលឯងមានមោទនភាពចំពោះកូនឯងហីសៀវប៉ាវនោះសៀវប៉ាវជួបបញ្ហាហើយសៀវប៉ាវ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 នេះបង្កើតនេះហំបង្កើតហងកូនកដុនមួយនេះចេះកាយរុនព្រៀបដូចជាចរិតឪពុកគេអញ្ចឹងតោះទៅទៅមើលការសម្ដែងល្អល្អ ល្អល្អ អីយ៉ាមិនក៏មានរបស់នឹងកើតឡើងហ៎មែនហើយមែនហើយ អាយ៉ាខ្ញុំមកតែក្មេងម្នាក់នោះមិនសមជាចៅប្លន់ទេមិនសមធ្វើចៅតែក្មេងអញ្ចឹងទេណោះសៀវប៉ាវ គ្រប់ផ្នែកទាំងអស់ពួកយើងឥឡូវនេះគឺនៅក្នុងធនាគារនេះហើយក្នុងនេះក្រៅពីក្មេងតូចម្នាក់គឺអត់មានជនសង្ស័យណាគួរសង្ស័យទេទាំងអស់នេះសុទ្ធតែជាការយល់ច្រឡំទេទាំងអស់គ្នាគឺមកពីក្រុមការងាររបស់ពួកខ្ញុំធ្វើឲ្យមានការឆ្កត់ឆ្គងខ្ញុំឆែកមើលហើយក្នុងការនេះមានតែត្រឹម20000ដុល្លារទេគឺក្រុមការងារខ្ញុំមើលច្រឡំទេនេះគឺល្អហើយពួកខ្ញុំនឹងទៅវិញបន្តិចទៀតអ្នកប្រហែលអ្នកទៅជាមួយខ្ញុំដើម្បីធ្វើរបាយការណ៍ល្អល្អល្អតែយើងអឺទាំងអស់គ្នាបំបែកគ្នាចុះថ្ងៃនេះគ្រប់ផ្នែកទាំងអស់ត្រូវបានបាត់ជាបណ្ដោះអាសន្នសិនហើយពួកយើងខ្ញុំក៏សូមអធិស្ឋានផងតែដល់យើងប្តឹងប៉ូលីសហ៎ មិនមែនទេអ្នកគ្រប់គ្រងគឺថាក្នុងការរបស់គេពិតជាមានលុយ2000ពាន់លានមែនខ្ញុំមិន យើងត្រូវបានបណ្ដឹងចេញហើយពួកយើងមិនត្រូវការមនុស្សធ្វើជាច្បាប់មួយនេះទេ ខ្ញុំ ចេញទៅក្មេងតូចណាការនេះគឺឯងជាអ្នករើសបានតើមែនទេ កាតនេះគឺជាការរបស់ខ្ញុំអូការពិតនៅទីនេះតាទ្រព្យសម្បត្តិជាតិមុតទាំងអស់របស់ខ្ញុំមើលចោលនៅទីនេះ របស់ឯងអញទៅអាយុប្រហែលឆ្នាំនឹងមានលុយសពដល់2000លានអី មិនវិញលោកលោកចង់និយាយយ៉ាងម៉េច